ប្រធានមិសុំជើងគណៈអធិបតីហើយអង្គពិធីទាំងមូលក្រោកឈរឡើងដើម្បីគ្រប់វិញ្ញាណខណ្ឌដល់ពលករជាពលរដ្ឋកម្ពុជាដែលបានស្លាប់ដោយសារគ្រោះរលំអាកាសនៅខេត្តបសិនុកាលពីព្រឹកថ្ងៃសៅរ៍ឡងទៅនេះសូមជម្រាបថាមកដល់ពេលនេះក្រុមប្រតិបត្តិការសង្គ្រោះបានកាយកំណោដុំថ្មដៃឯសំណងនេះបាន 90% ជាងហើយហើយយើងក៏មិនទាន់ច្បាស់ 100% ថាมันមានសពនៅក្នុងនោះទេទាល់តែសម្អាតការឋាននឹងទាំងស្រុងបានយើងអាចសន្មតថាចំនួនអ្នករងគ្រោះស្លាប់មានប្រមាណហើយរបួសមានប្រមាណចំពោះម្សិលមិញមានសំណាងល្អដែរគឺមានកម្មករ2នាក់នៅរស់នៅជាន់ខាងក្រោមប៉ុន្តែនៅរស់ហើយពេលដែលក្នុងប្រតិបត្តិខយើងកាយចិត្តដល់គាត់គោះថ្មពីក្នុងមកហើយយើងដឹងហើយក៏បាញ់អុកស៊ីហ្សែនចូលក៏យកមកសង្គ្រោះបាន2នាក់ប៉ុន្តែបន្ទប់នឹងមាន4នាក់រួចហើយគឺស្លាប់2នាក់រួចទៅហើយទៅសល់2នាក់យើងសង្គ្រោះបាននេះជាសំណាងល្អមកដល់ពេលនេះគឺ28ស្លាប់ហើយនឹង26របួសហើយក្នុងនោះមានខេត្តព្រៃវែងយើងមានអ្នកស្លាប់ចំនួន6នាក់7នាក់6ព្រោះម្នាក់នៅកំណើតនឹងដែរក៏ប៉ុន្តែទៅនៅខាងកំពង់ឆ្នាំងយូរហើយហើយរបួសដូច5ចឹងសូមស្មងស្មាត1 2នាទីសូមជើញអរគុណជាបឋមខ្ញុំកាន់ណាខ្ញុំសូមក្រាបថ្វាយបង្គំដែលគុណព្រះថេរានុគ្រូព្រះអង្គដែលជានិស្សិតបាននិមន្តមកក្នុងកម្មវិធីនេះដែរសូមគោរពគណៈអធិបតីអៃដាមវូកងមិញអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋសង្គមយុវវៀតណាមប្រចាំនៅប្រជាជាតិកម្ពុជាព្រមទាំងលោកជំទាវអាដាមបណ្ឌិតសភាចារហងរុនហងជួននរុនប្រធានត្រីក្រសួងអប់រំយុវជននិងកីឡាអាដាមថ្នាក់ដឹកនាំរដ្ឋសភាសមាជិករដ្ឋសភាប្រសិទ្ធភាអាដាមលោកជំទាវអស់លោកលោកស្រីថ្នាក់ដឹកនាំសកលវិទ្យាល័យក៏ដូចជាលោកគ្រូអ្នកគ្រូមួយនិស្សិតទាំងអស់ដែលជាជ័យលាភីនឹងទទួលសញ្ញាបត្រនៅថ្ងៃនេះជាទីមេត្រីថ្ងៃនេះខ្ញុំកាលណាខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងឡើង
ដោយបានមកចូលរួមជាអធិបតីជាមួយអេដាមលោកជំទាវលោកលោកស្រីទាំងអស់ក្នុងពិធីប្រគល់សញ្ញាបត្របរិញ្ញាបត្ររងបរិញ្ញាបត្រនិងបរិញ្ញាបត្រជាន់ខ្ពស់ដល់និស្សិតជ័យលីភីសាកលវិទ្យាល័យជាស៊ីមកំចាយមារចំនួន1592នាក់និងការប្រគល់ទទួលសម្ភារៈនិងបរិក្ខារបច្ចេកទេសដែលជាអំណោយរបស់អេដាមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមតាមរយៈអេដាមវូខ្វាងមិញឯកអគ្គរដ្ឋទូតនៅសាកលវិទ្យាល័យជាស៊ីមកំចាយមារនេះឱកាសនេះជ្រាបក្នុងឱកាសនេះផងដែរក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាក្នុងនាមសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមថ្លែងនូវអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអេដាមប្រធានរដ្ឋនៃសាធារណរដ្ឋសង្គមនិយមវៀតណាមដែលបានផ្ដល់អំណោយជាសម្ភារៈនិងបរិក្ខារបច្ចេកទេសដល់សាកលវិទ្យាល័យជាស៊ីមកំចាយមារដើម្បីចូលរួមចំណែកអភិវឌ្ឍការអប់រំបច្ចេកទេសក៏ដូចជាការលើកកម្ពស់ការអប់រំនិងការបង្កើនគុណភាពធនធានមនុស្សនិងការបណ្ដុះបណ្ដាលនៅក្នុងសាកលវិទ្យាល័យខ្ញុំកណ្ដាលខ្ញុំសូមប្រគិនទូពិតម្ដាយប្រគុណក៏ដូចជាជំរាបជូនអង្គពិធីទាំងមូលថាបន្ទាប់ពីការសាងសង់សាកលវិទ្យាល័យនេះហើយយើងក៏មិនចាត់ទុកថាកិច្ចការរបស់យើងត្រូវបានបញ្ចប់ទេខ្ញុំកណ្ដាលខ្ញុំក៏បានតាក់ទងជាមួយនឹងមិត្តវៀតណាមដែលនៅពេលនោះអាដាមចិនដៃខ្វាងគាត់នៅជារដ្ឋមន្ត្រីក្រសួងសន្តិសុខសាធារណៈក្រសួងនគរបាលវៀតណាមហើយបន្តមកទៀតគាត់ក៏បានប៉ះគុំនេះវៀតណាមផ្ដល់សេចក្តីទុកចិត្តរដ្ឋសភាវៀតណាមផ្ដល់សេចក្តីទុកចិត្តតែងតាំងគាត់ជាប្រធានាធិបតីនៃសាធារណរដ្ឋកុម្មុយនីសវៀតណាមប៉ុន្តែអភ័ព្វដោយសារថាគាត់ក៏មានជំងឺប្រចាំកាយហើយក៏ទទួលមរណភាពប៉ុន្តែអនុសាវរីយ៍របស់គាត់ក៏នៅមានដោយដែលបន្តិចទៀតនេះតាមរយៈអេដាមឯកអគ្គរដ្ឋទូតនឹងប្រគល់ឲ្យសាលាយើងប៉ុន្តែខ្ញុំសូមជម្រាបថាពីដំបូងឡើយអ្វីដែលខ្ញុំចង់បាននោះគឺចង់បានសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈតាពោលថាកាលណាយើងមិនបានគិតអំពីការបណ្ដុះបណ្ដាលវិជ្ជាជីវៈហើយទុកឲ្យកូនចៅយើងរៀនចំណេះដឹងទ្រឹស្ដីខ្ពស់ខ្ពស់ទៅ
ការអ្នកធ្វើជាក់ស្ដែងការប្រតិបត្តិជាក់ស្ដែងវាអត់មានអ្នកធ្វើវាក៏មិនជាការល្អដែរចឹងហើយដល់ទន្ទឹមនឹងការបដិបដាចំណេះដឹងទូទៅខ្ពស់ខ្ពស់សម្រាប់កូនចៅយើងយើងក៏ត្រូវគិតអំពីអ្នកដែលធ្វើជាក់ស្ដែងផងដែរវាឆ្លើយឆ្លងជាមួយគ្នាប៉ុន្តែដោយសារលັດធិភាពជាក់ស្ដែងគឺមិនទាន់អាចទៅរួចចឹងហើយបានជាក្រសួងអប់រំអាដាមហងជួនតរុនបានពិគ្រោះវិភាសាជាមួយនឹងភាគីផ្ដល់ជំនួយគឺមិត្តវៀតណាមហើយក៏ឯកភាពថាយោធវិការនេះយកមកបំពាក់ទិញសម្ភារៈបំពាក់ឲ្យសាលាឲ្យសាលានៅថវិកាចំនួន1លានដូច1លានដុល្លារបាទលានដុល្លារសហរដ្ឋអាមេរិកហើយមហិច្ឆតាដែលថាចង់ដាក់សាលាបណ្ដុះបណ្ដាលនៅទីនេះវានៅតែមានទេសម្រាប់ខ្ញុំនៅតែមានកំណត់ហើយអាដាមឈូនសារណេមកដែរថ្ងៃហ្នឹងគាត់បានសន្យាថាគាត់នឹងធ្វើប៉ុន្តែខ្ញុំមិនដឹងថាគាត់ធ្វើនៅតាឡាពួកមិនទាន់ឃើញចាប់បានមិនទាន់ចាប់ផ្ដើមទេបាទឃុំដីហើយអញ្ចឹងទាំងអស់គ្នាយើងជាសាក់សីហ្នឹងណាມັນបបាក់រដីទេពីព្រោះខ្ញុំបន្ទាប់ពីធ្វើសកលជាឡៃនេះដំបូងឡើយដីនៅម្ដុំនេះវាអត់ស្មើទេវាទៀបតលមែនតែនចាក់ដីប្រហែលជា4ម៉ែត្រនោះតង់ម្ដុំតារាងបាល់ទាត់ម្ដុំអីនេះបណ្ណាល័យម្ដងអីនេះគឺថារហូតមកដល់សកលវិទ្យាល័យហ្នឹងមែនតើអាគារសកលវិទ្យាល័យនៅជួរតាមដងផ្លូវហ្នឹងដីវាមានទួលតែម្ដុំកន្លែងអេសេវីតចាស់ហ្នឹងទេចៅវិញហ្នឹងសិលិចទឹកចឹងទៅចាក់ដីហ្នឹងអស់ប្រហែលជិត1លានដុល្លារទៅបានសាងសង់ហើយវាខ្វះនេះខ្វះនោះចេះតែបន្ថែមបន្តទៅជាពិសេសគឺអន្តេវិសកដ្ឋានអន្តេវិសកដ្ឋានឥឡូវដូច17ខ្នងណាប៉ិនពីមុនមកដែលអេសេវេតគាត់ធ្វើគឺមិនដឹងប្រមាណទេក៏ប៉ុន្តែគឺផ្ទះគេថាផ្ទះវិលល្ងាយបដោះអសន្នកបោលក៏ស្បូវឲ្យប្រក់ស្បូវប្រក់ស្លឹកបាទប្រក់ស្លឹកហើយជាងស្លឹកអីឈើដែលមិនមមតមតាមនេះទេប៉ុន្តែធ្វើម៉េចលັດធិបរបស់គាត់ពេលហ្នឹងមានប៉ុណ្ណឹងបើយើងមិនយកមានតែអត់ចឹងហើយក៏បានបដិសបដាលធនធានមនុស្សមកពេលហ្នឹងយកទៅបម្រើការងារចែកចាយចំណេះដឹងហ្នឹងនៅសឹកទូទាំងប្រទេសទូទាំងប្រទេសពីកន្លែងហ្នឹងទៅអានេះជាលັດផលបានមកដោយការប្រឹងប្រែងរបស់យើងដោយលំបាកលំបិនពីពេលនោះហើយខ្ញុំក៏ចាប់ផ្ដើមចលនា
ដើម្បីនឹងធ្វើអន្សើអន្តេវាសិកដ្ឋានបាទចលនាទៅគឺយើងធ្វើបាន17ក្រងហើយសួរសកលវិទ្យាការទៅមិញថាដូចចង់ខ្វះហើយបើចង់ខ្វះឥឡូវសកលវិទ្យាល័យដោះស្រាយខ្លួនឯងទៅអរហើយខ្លួនឯងថែមទៅខ្វះប្រមាណឯម៉ាត់ហើយក្រៅពីនោះខ្ញុំទិញដីគេឲ្យសម្រាប់ជនគេផ្ដល់លុយមកទិញដីនៅកក្រោយនេះថែមដូចជា10ហិកតាឯប្រមាណហិកតា10ហិកតាថែមទៀតអានឹងទុកដើម្បីនឹងបំរុងសាងសង់អីផ្សេងទៀតបានអញ្ចឹងសកលវិទ្យាល័យយើងនឹងមានដីប្រហែលជាបើខ្វះខ្វះតិចដែរ50ហិកតាបាទបើហើយជា40ទៅ45ហិកតាអញ្ចឹងវាមិនគ្រប់ទេប៉ុណ្ណឹងការពិតទៅវាតូចប៉ុន្តែសម្រាប់ការជាក់ស្ដែងរបស់យើងប៉ុណ្ណឹងវាសមរម្យដែរវាអាចទៅមុខបានដែរហើយក៏យើងបណ្ដុះបណ្ដាលធនធានមនុស្សបានប្រមាណចំនួនមកហើយច្រើនចំនួនមកហើយពោះពេលដែលតាមខ្ញុំចាំពេលដែលវេទមហារសីអង្ការវេទមហារសីនឹងដែលមានប្រភពដើមនៅអូស្ត្រាលីហើយឥណ្ឌាខ្លះទៅគាត់បញ្ចប់ទៅគឺថាគ្នាយើងហាក់ដូចជាមានគំនិត2គំនិតទី1គឺបានន័យថាលុបចោលសកលវិទ្យាល័យនឹងតែម្ដងមិនឲ្យមានទេប៉ុន្តែគំនិតមួយទៀតថាបានតែមានទៅហើយហើយកន្លែងហ្នឹងជាតំបន់ក្រីក្រវេទនាពីមុនអត់មានផ្លូវមានដែរប៉ុន្តែពិបាកយើងចេះរក្សាគង់វង្សប៉ុន្តែពេលនោះមានជំនួយពីអេសីវេទនោះវេទមហារសីនោះប៉ុន្តែដល់ពេលវេទមហារសីចេញទៅផ្លូវក៏វាចាប់ផ្ដើមមានបណ្ដាហើយតែវាអត់លុយដើម្បីនឹងរៀបចំអីគម្រោងអនុវត្តគម្រោងនានានោះក្នុងការបដិបដានេះអញ្ចឹងក៏មានគំនិតមួយថាចង់លុបចោលមួយថាថាមិនបានទេតែខិតខំរក្សាដែលក្នុងនោះមានខ្ញុំមួយដែរមិនឯកភាពលុបទេខ្ញុំខិតខំដើម្បីនឹងអភិវឌ្ឍបាទថែរក្សាផងហើយអភិវឌ្ឍសកលវិទ្យាល័យនឹងអញ្ចឹងមកដល់ពេលនេះវាអត់មានគំនិតនោះទៀតទេអត់មានពីណាមានគំនិតថាចង់លុបចោលទេមានតែចង់អភិវឌ្ឍថែមនេះគឺថាជាចំណុចល្អមួយក្នុងនាមរាជរដ្ឋាភិបាលនិងក្នុងនាមខ្ញុំផ្ទាល់ខ្ញុំសូមសម្ដែងនឹងការកោតសរសើរដ៏ស្មោះនិងវាយតម្លៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងរបស់ក្រសួងអប់រំយុវជននិងកីឡាក៏ដូចជាគណៈគ្រប់គ្រងមន្ត្រីរាជការបុគ្គលិកសាស្ត្រាចារ្យជាតិសាស្ត្រាចារ្យបរទេសនិងដៃគូសហប្រវត្តិការទាំងអស់នៃសកលវិទ្យាល័យជាស៊ីមចៃមាដែលសម្រេចបាននៅសមិទ្ធផលដ៏ល្អប្រសើរក្នុងការបណ្ដុះបណ្ដាលនិស្សិតប្រកបដោយគុណភាពនិងសមត្ថភាពខ្ញុំនៅចាំបានថាសកលវិទ្យាល័យជាស៊ីមចៃមាគឺជាគ្រឹះស្ថានឧត្តមសិក្សារដ្ឋដំបងគេដែលមានទីតាំងនៅជនបទ
ដែលបានចាប់បដិសន្ធិឡើងតាំងពីឆ្នាំ1991ក្រោមកិច្ចព្រមព្រៀងសហប្របត្តិការរួមគ្នារវាងរដ្ឋាភិបាលនៃរដ្ឋកម្ពុជាជាមួយនឹងអង្គការមូលនិធិជំនួយអូស្ត្រាលីសម្រាប់កម្ពុជានឹងបានដំណើរការបណ្ដុះបណ្ដាលសម្រាប់និស្សិតចំនួនទី1ចាប់ពីឆ្នាំ1993ដែលពេលនោះមានឈ្មោះថាសាកលវិទ្យាល័យមហាអេសីវេននៅឆ្នាំ94សាកលវិទ្យាល័យក៏បានផ្លាស់ប្ដូរឈ្មោះទៅជាសាកលវិទ្យាល័យវេនមហាឫសីនឹងចុងឆ្នាំ2008ប្រែឈ្មោះទៅជាសាកលវិទ្យាល័យជាស៊ីមចៃមីបន្ទាប់ពីភាគីជំនួយបានបញ្ចប់បេសកកម្មរបស់ខ្លួននៅចុងឆ្នាំ2008ខ្ញុំសូមសម្ដែងនូវការកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំនិងមន្ត្រីក្រសួងអប់រំយុវជននិងកីឡារួមទាំងសមាជិកក្រុមប្រឹក្សាភិបាលគណៈគ្រប់គ្រងសាស្ត្រាចារ្យមន្ត្រីរាជការនៃសាកលវិទ្យាល័យជាស៊ីកំចៃមាដែលបានប្រឹងប្រែងយកអស់ពីកម្លាំងកាយចិត្តចូលរួមចំណែកយ៉ាងសកម្មក្នុងការអភិវឌ្ឍឲ្យបានមកដល់សប្ដាហ៍នេះខ្ញុំក៏សូមសម្ដែងនៅការអបអរសាទរចំពោះនិស្សិតជ័យលីភីដែលនឹងទទួលសញ្ញាបត្រនៅថ្ងៃនេះគ្រប់កម្រិតទាំងអស់ហើយសង្ឃឹមថានិស្សិតរបស់យើងដែលបញ្ចប់ការសិក្សាដែលឥឡូវនេះមួយភាគក៏មានការងារធ្វើរួចហើយបន្តការខិតខំប្រឹងប្រែងដើម្បីឈានឡើងជាបន្តទៀតជារួមយើងឃើញថាវិស័យអប់រំទាំងមូលកាន់តែមានភាពលេចធ្លោនិងរីកចម្រើនឡើងជាលំដាប់ខ្ញុំនៅចាំបានថាក្រោយថ្ងៃរំដោះ7មករា79យើងនៅសេសសល់អ្នកចេះដឹងដល់តិចតួចប៉ុណ្ណោះដែលទាមទារឲ្យយើងត្រូវតែខិតខំគៀងគរអ្នកទាំងនោះដើម្បីរៀបចំប្រព័ន្ធអប់រំរបស់យើងឡើងវិញដោយផ្ដើមចេញពីពាក្យស្លោកថាអ្នកចេះច្រើនបង្រៀនអ្នកចេះតិចអ្នកចេះតិចបង្រៀនអ្នកអត់ចេះប៉ុន្តែឥឡូវនេះយើងមានមន្ត្រីអប់រំគ្រូបង្រៀនប្រកបដោយសមត្ថភាពនិងវិជ្ជាជីវៈជាច្រើនម៉ឺនអ្នកកំពុងបម្រើការងារផ្ដល់សេវាអប់រំគ្រប់កម្រិតជូនសង្គមជាតិនិងប្រជាជនយើងតាមរយៈរបាយការណ៍របស់ឯកឧត្តមបណ្ឌិតសភាចាររដ្ឋមន្ត្រីហងជួននរ៉ុនយើងឃើញថាក្រសួងអប់រំយុវជននិងកីឡាក៏ដូចជាសាកលវិទ្យាល័យជាស៊ីមកំចាយមីបានអនុវត្តនៅគោលនយោបាយនិងសកម្មភាពយ៉ាងខ្ជាប់ខ្ជួនដើម្បីលើកកម្ពស់ការបណ្ដុះបណ្ដាលជំនាញទាំងការសិក្សារបស់និស្សិតទាំងការអភិវឌ្ឍសមត្ថភាពគ្រូបង្រៀនជាពិសេសការផ្ដោតលើការសិក្សាជំនាញវិស្វកម្មឧស្សាហកម្មកសិកម្មវិទ្យាសាស្ត្រនិងបច្ចេកទេសដែលជាជំនាញអន្តរជាតិសម្រាប់ជំរុញក
ំណើនសេដ្ឋកិច្ចរបស់កម្ពុជាក៏ដូចជាការអនុវត្តគោលដៅជំរុញសេដ្ឋកិច្ច Digital ដែលទើបរាជរដ្ឋាភិបាលដាក់ចេញថ្មីៗនេះផងដែរដើម្បីឈានទៅបន្តសម្រេចបានលទ្ធផលដូចបានលើកឡើងខាងលើនេះក្រសួងអប់រំយុវជននិងកីឡាក៏ដូចជាសកលវិទ្យាល័យជាស៊ីមកចាយមារគប្បីបន្តយកចិត្តទុកដាក់អនុវត្តកំណែតម្រង់ស៊ីជម្រៅលើអត្ថភាពសំខាន់សំខាន់ដែលបានកំណត់នៅក្នុងយុទ្ធសាស្ត្ររបស់ខ្លួនថែមទៀតសម្រាប់ក្មួយក្មួយជាជ័យលាភីខ្ញុំសង្ឃឹមនឹងជឿជាក់យ៉ាងមុតមាំថាក្មួយក្មួយទាំងអស់នឹងខិតខំពុះពៀរជំនះរាល់ឧបសគ្គដើម្បីកសាងខ្លួនឲ្យស័ក្តិសមជាពលរដ្ឋល្អមន្ត្រីរាជការល្អបុគ្គលិកល្អដោយប្រើនៅជំនាញចំណេះដឹងចំណេះធ្វើពិតប្រាកដរបស់ខ្លួនប្រកបដោយមនសិការវិជ្ជាជីវៈការទទួលខុសត្រូវក្នុងការងារសីលធម៌ល្អនិងដាក់ខ្លួនបម្រើប្រជាជនដោយស្មោះសរដើម្បីបុព្វហេតុជាតិមាតុភូមិដ៏ថ្លៃថ្លារបស់យើងការសិក្សាផ្នែកទ្រឹស្ដីនៅក្នុងថ្នាក់បានជួយឲ្យក្មួយៗមានមូលដ្ឋានច្បាស់លាស់ក្នុងការត្រិះរិះពិចារណាថ្លឹងថ្លែងនិងបានយល់ពីតម្លៃពិតនៃចំណេះដឹងជំនាញសម្រាប់អភិវឌ្ឍខ្លួនឯងទៅថ្ងៃអនាគតម្យ៉ាងទៀតការសិក្សាជាកត្តាចាំបាច់សម្រាប់ជីវិតមនុស្សម្នាក់ម្នាក់បើមិនមានការសិក្សាស្រាវជ្រាវជាប្រចាំទេយើងមិនអាចតាមទាន់ទំនើបភាវូបនីយកម្មនៃបច្ចេកវិទ្យាដែលកំពុងវិវត្តរីកចម្រើនយ៉ាងខ្លាំងក្លានាពេលបច្ចុប្បន្ននេះបានទេសូមក្មួយក្មួយចងចាំថាមានតែចំណេះវិជ្ជាទេដែលអាចជួយបណ្ដុះនៅផ្នែកគំនិតចម្រើនជឿនលឿនហើយអាចជួយលើកស្ទួយប្រទេសជាតិយើងឲ្យកាន់តែរីកចម្រើនថែមទៀតក្មួយក្មួយត្រូវយល់ថាដើម្បីខ្លាយខ្លួនជាបញ្ញវន្តពិតប្រាកដក្មួយក្មួយត្រូវខិតខំប្រឹងប្រែងសិក្សាស្រាវជ្រាវដោយខ្លួនឯងខិតខំអានសៀវភៅឲ្យបានច្រើនខិតខំកត់ត្រាពិចារណាត្រង់ត្រាប់ចាប់យកនៅរាល់ចំណេះដឹងទាំងឡាយដែលក្មួយៗបានជួបប្រទះនិងព្យាយាមដុសខាត់រំលឹកឡើងវិញជាប្រចាំនៅចំណេះដឹងទាំងនោះទើបអាចខ្លាយខ្លួនជាអ្នកមានចំណេះដឹងពិតប្រាកដដើម្បីជាប្រយោជន៍ដល់ខ្លួនឯងគ្រួសារនិងសង្គមជាតិការទទួលបានសញ្ញាបត្ររបស់ក្មួយៗនាពេលនេះគឺមិនទាន់គ្រប់គ្រាន់ទេសម្រាប់ជីវិតនៃការសិក្សារបស់ក្មួយៗដូចនេះត្រូវបន្តការសិក្សារៀនសូត្របន្ថែមនៅកម្រិតសិក្សាបន្តទៀតដើម្បីពង្រីកចំណេះដឹងរបស់ខ្លួនឲ្យកាន់តែទូលំទូលាយហើយថ្មីៗនេះតាមសំណើរបស់អាយដំដឹកពិចារអង្គជួនរុនយើងរាជរដ្ឋាភិបាលបានសម្រេចនៅក្របខ័ណ្ឌគោលនយោបាយថារៀនបានជីវិតណាក្របខ័ណ្ឌគោលនយោបាយគោលបាយជាតិគឺរៀនមួយជីវិតរៀនមួយជីវិតប្រែមកថាម៉េច
មានន័យថាយើងរៀនបានសញ្ញាបត្រហើយមិនបានតែចប់ទេគឺត្រូវតែរៀនទៀតហើយរៀនមិនមែនរៀនតែក្នុងសាលាទេរៀននៅកន្លែងធ្វើការរៀននៅបរិស្ថានខាងក្រៅនិយាយរួមគឺថានៅកន្លែងណាក៏យើងអាចរៀនបានពេលណាក៏យើងអាចរៀនបានអញ្ចឹងយើងប្រើប្រាស់ជីវិតរបស់យើងពេញមួយជីវិតដើម្បីរៀនសូត្រធ្វើការផងរៀនសូត្រផងមិនមែនត្រឹមតែថាំងបានសញ្ញាបត្រហើយអញគ្រប់ហើយមិនបាច់រៀនទៀតទេមិនមែនទេពីព្រោះការវិវត្តសភាពការនៅលើសកលលោកសពថ្ងៃនេះវាវិវត្តលឿនណាស់មានការផ្លាស់ប្ដូរលឿនណាស់ដូចយើងដឹងទាំងអស់គ្នាចឹងហើយការសិក្សារៀនសូត្រដើម្បីតាមទាន់ការវិវត្តសភាពការនោះគឺជាការចាំបាច់គឺជាការចាំបាច់ហើយមុននឹងបញ្ចប់នេះដោយសារខ្ញុំជាសិស្សម្នាក់ក្នុងទសវត្ស60 65ដល់70ប្រហែលជា65 65 70រៀននៅកន្លែងហ្នឹងតែមិនមែនអាគារហ្នឹងទេគឺអគារនៅអនុវិទ្យាល័យកំចាយមារដែលនៅជាប់នឹងយើងនេះតែមាន6បន្ទប់ទេដែលក្នុងនោះប្រើបានតែ5បន្ទប់ទេពីព្រោះមួយបន្ទប់ត្រូវចំណាយសម្រាប់ការឡៃរបស់គ្រូណារបស់គ្រូប៉ុន្តែឥឡូវនេះយើងបានអភិវឌ្ឍពីរដងហើយអគារដែលនៅសេសសល់ពីសង្គមមកនោះមុនឆ្នាំ70មកក៏ជួសជុលបានប្រើខ្លះក្រៅពីនោះខ្ញុំក៏បានធ្វើបន្ថែមលោតដល់30បន្ទប់អញ្ចឹងសរុបទៅវា36ក៏ប៉ុន្តែទសវត្ស80មកមកដល់ទសវត្ស2000នេះ2000ជាងនេះសាលា30បន្ទប់នឹងប្រហែលជា20បន្ទប់ប្រើលែងបានឃើញទេប្រើលែងបានអាគារ155បន្ទប់នោះដូចជា4 20បន្ទប់ប្រើលែងបានលើកលែងតែអាគារមួយទៀត10បន្ទប់2ជាន់ប្រើបាននៅពេលនោះប៉ិនមកដល់ថ្ងៃនេះឮថាប្រើលែងចង់បានដែរវាចាស់តែយើងបានធ្វើជំនួសអាគារដល់តែ3ខ្នងមកខ្នង3ជាន់គិតជាបន្ទប់ដូចជាខ្ញុំមិនចាំថាប្រមាណទេវាប៉ុន្តែគាត់ថាមកជួអញ្ចឹងដូចជា8 10បន្ទប់6បន្ទប់3ដងហើយ6បន្ទប់អាគារ2 6បន្ទប់វាទៅជា32បូកជាមួយនឹងបូកជាមួយ8ដងទៀតដូច្នេះវា40ជាងបន្ទប់មេធានាណាអានឹងគឺជាការពៀនៀងសពប្រុសជនឲ្យជួយគ្នាធ្វើដើម្បីឲ្យតន់ពេលសម្ពោធសកលវិទ្យាល័យនេះគឺសម្ពោធទាំងអនុទាំងវិទ្យាល័យនោះផងតែម្ដងនេះជាអនុសាវរីយ៍មួយហើយខ្ញុំគិតថាជាចាត់ទុកប្រៀបដូចថា
ជាមជ្ឈមណ្ឌលកន្លែងនេះជាមជ្ឈមណ្ឌលបណ្ដុះបណ្ដាលធនធានមនុស្សមួយដែរទោះបីថាវាមានកម្រិតមិនដូចកន្លែងដទៃទៀតក៏ដោយក៏ប៉ុន្តែវាជាមជ្ឈមណ្ឌលបណ្ដុះបណ្ដាលធនធានមនុស្សមួយចាស់បានខ្ញុំតែងតែលើកទឹកចិត្តតាមដាននិងលើកទឹកចិត្តឧបត្ថម្ភគាំទ្រជានិច្ចនៅពេលណាដែលខ្ញុំមានលទ្ធភាពមានលទ្ធភាពពីព្រោះវាបានឆ្លងកាត់ការវេទនារបស់ខ្ញុំក៏ដូចសហការីនៅទីនេះរស់នៅសរានមួយទេតាមើលស្បងសរាននេះនឹងគឺជាមួយគ្នាឯងកាលនោះក្រៅពីនឹងដូចជាមិនសូវរស់ទេងាប់អត់បាទវាអត់មានផ្លូវអត់មានផ្ទះនៅទេអេមកជួលផ្ទះអត់មានផ្ទះទៅជួលហើយបើថាអត់ទាំងមានលុយជួលឲ្យគេទៅទៀតហ្នឹងហើយវេទនាហើយបើណែចេះរៀនទៅអ្នកដែលគេនៅជាមួយនឹងគេមានលទ្ធភាពទូទាជាងគេថាឯងបាយចេញចាំមិនចេញអោយព្រោះផ្ទះមួយនឹងគេយកតែ100រៀលទេមកបន្ទប់100រៀលទេតានឹងចិនប៉ុន្តែគាត់ធ្វើខ្មែរគាត់ថាតាខ្មែរប៉ុន្តែការប៉ុតគាត់ចិនអត់ណាយកតែ100ទេពួកឯងនៅម៉ាននៅទៅឲ្យនៅជាង10នាក់តោះអញ្ចឹងនេះគេចេញអស់ទៅយើងរួចខ្លួនទៅឲ្យរៀនគេអញ្ចឹងទៅហើយបើប្រៀបធៀបទៅវាមានភ្លើងមានទឹកមានអីណាកាលនោះនោះប្រើទឹកស្រះឲ្យភ្លើងប្រើភ្លើងអីណែជាគៀងប្រេងកាតអីអញ្ចឹងណាហ្នឹងហើយទៅរោជាគៀងប្រេងកាតទៅរោអីអញ្ចឹងទៅមានឬគ្មានម៉ាំងសុងមានអីផងអញ្ចឹងមកប្រៀបធៀបពីនោះអានឹងយើងកុំនិយាយវាឆ្ងាយណាស់ហើយយើងបានអភិវឌ្ឍមកប៉ុណ្ណឹងទោះបីថាវាមិនទាន់គេថាជាទីពេញចិត្តរបស់យើងទាំងអស់គ្នាក៏ប៉ុន្តែវាមានការប្រែប្រួលមានការវិវត្តអញ្ចឹងឥឡូវនេះវាបញ្ហាជានេះខ្ញុំចង់និយាយទៅនេះចង់និយាយថាដល់តែពេលអានេះអាលីសេនេះវិទ្យាល័យនេះដល់ពេលយើងសង់សាថ្មីទៅអាគារចាស់ចាស់ហ្នឹងវាបាក់បែកហ្នឹងគឺក៏វានៅតែបាក់បែកអញ្ចឹងអាវាអត់តន់ទៅណាប៉ុន្តែប្រើបានអានឹងដូច្នេះក៏យើងត្រូវតែឈូសចោលពោឈូសចោលគាត់ទៅពឹងយើងដែរព្រោះគាត់មានលទ្ធភាពមកទៅឈូសចោលអាគារបាក់បែកអញ្ចឹងអញ្ចឹងមើលឥឡូវណែនាយកសាលានឹងមកដែរនាយកសាលាមើលឡើងមកនេះបន្តិចមើលសួរបន្តិចឲ្យច្បាស់ព្រោះឲ្យប្រធានក្រុមប្រសាផងជាវាយខេតផងបញ្ជាក់មករាយការណ៍អត់ច្បាស់ឥឡូវនឹងសំណូមពរយ៉ាងម៉េចសំណូមពរយ៉ាងម៉េចអេប៉ុន្តែឥឡូវនឹងបន្ទប់ទាំងអស់ប្រមាណអាអាគារថ្មីនឹងខ្ញុំទៅខាងហ្នឹងអាគារថ្មីដែលសាររត់ហ្នឹងបាន54ប៉ុនបូកអាគារចាស់នោះនៅខាងក្រោយនោះនៅអត់បូកទេហើយតែជួសជុលអាណាជួសអាគារចាស់អាគារចាស់ទាំងអស់អត់ទេ
ជួសជុលតែម្ដងនេះអាដល់បន្ទប់នោះអាក្រៅនោះឈូសចោលបាទបាទហើយភាពហ្នឹងខ្ញុំមិនបែនចង់មកផ្លាញ់ចោលខ្ញុំចង់កសាងនេះប៉ុន្តែទុកទៅអីបើវាប្រើកាតទទួលបាក់ដូចនៅកំពង់សងបាទនេះវាមិនជន់ទេវាមិនអីទេបាក់ទៅងាមថារបស់ខ្ញុំគៀរបស់ខ្ញុំឥឡូវអញ្ចឹងហើយបើខ្វះទៀតចាំគិតទៀតឥឡូវខ្ញុំទី1ឈូសចោលបួនអាគារដើម្បីតាមដើមឈើដើម្បីទៅឲ្យវាមានបរិស្ថានអីល្អផងទី2ជួសជុលអាគារ10បន្ទប់របស់ខ្ញុំដែលធ្វើទូសវត80ហ្នឹងអានឹងដើម្បីអីដើម្បីគ្រូស្នាក់នៅឯដើម្បីរៀនគ្រូស្នាក់នៅធ្វើតែប៉ុណ្ណឹងបានហើយមិនអាចធ្វើថែមទៀតទេព្រោះអានោះវា10បន្ទប់ហើយបន្ទប់មួយមួយធំណាស់ខាន់ទៅហ្នឹងហើយបើប្រុសប្រុសដូចជាមួយគ្នាទៅតែໃສដូចជាមួយគ្នាទៅទៅអញ្ចឹងហើយឥឡូវចេះជូនសារណេតតងនេះឲ្យលេខទូរស័ព្ទចាប់ដើមដាក់គ្រឿងចាក់ស្អែកទៅឈូសចោលមកហើយដល់ឈូសជុលកើតជួសជុលអាគារ10បន្ទប់បាទបានទេមានកម្លាំងជួសជុលទេបាទឯងបានធ្វើងំមកបាទណាបើថាជួសបានជួសបើថាជួសបានទៅរកណាជួសផ្សេងជួសជុលផ្សេងនឹងឲ្យសហការគ្នាទៅហើយតែអញ្ចឹងគឺជួសជុលអាចាស់សម្រាប់អន្តេធ្វើជាអន្តេវិសកដ្ឋានអន្តេវិសកដ្ឋានណាសម្រាប់គ្រូពួកគេវិទ្យាល័យហ្នឹងក៏មិនមែនយកគ្រូតែក្បែរក្បែរដែរជួនអីគ្នាមកពីខេត្តផ្សេងដែរឃើញទេមិនមែនតែសកលវិទ្យាល័យទេសកលវិទ្យាល័យហ្នឹងខ្ញុំធ្វើឲ្យមួយនេះអញ្ចឹងនៅបានប្រហែល48ណែទៅ48ណែនេះធ្វើមួយនេះអាហ្នឹងអស់ជាង1លានទេ1លានដុល្លារជាងប៉ុន្តែដល់គ្រូវិទ្យាល័យនេះមិនមែនយកតែអ្នកនៅភូមិនៅក្បែរក្បែរហ្នឹងទេណាជួននេះយកពីកំពង់ត្បែងមកយកពីស្វាយរៀងមកយកពីកំពង់ចាមមកគ្នាវាអត់មានផ្ទះនៅអញ្ចឹងអញ្ចឹងហើយរនរនអញ្ចឹងហើយខ្ញុំនឹងអាគារនោះឲ្យធ្វើជាអន្តេសិកសកឋានឲ្យគ្រូនៅមកបាទគ្រូនៅ10ជាន់អើ10បន្ទប់ហេ10 12 12ហ៎អាគារបាទអាគារ2ជាន់បាទ10ទេ10ទៅណែដល់បើលើណែយេចៃយេទៅចៃថាអាឈូសដីសម្អាតទីធ្លាណាឈូនសាណែនេះមិនហើយអាឈូសជុលស្ដាងសង្គមណាឈូសជុលស្ដាងសង្គមពីពួកយេគាត់ក្រុមការងារនៅនឹងស្រាប់ហើយគាត់មានក្រុមដែលខ្ញុំកំពុងឲ្យធ្វើអនុវិទ្យាល័យដូចនៅតបៃទៅអីហ្នឹងណាក្រុមហ្នឹងយកមកជួយជួសជុលហ្នឹងណាហ្នឹងហើយហើយលើកគម្រោងទៅលើកគម្រោងអរគុណណាព្រមអរហើយហើយណែស្កលវិទ្យាល័យនេះដូចអត់មានអីទេណាព្រោះថ្ងៃហ្នឹងបានសម្ភារៈតម្លៃ1លានដុល្លារហ្នឹងហើយក្រៅពីហ្នឹងមានសុំអីទៀតទេមានត្រូវការអីទៀតដែលចាំបាច់ហើយអត់មានទេជាថ្មីម្ដងទៀតខ្ញុំសូមសម្ដែងនៅការកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះការចូលរួមចំណែកក្នុងការលើកកម្ពស់គុណភាពវិស័យអប់រំ
ស្របតាមគោលនយោបាយកំណែទម្រង់របស់ក្រសួងអប់រំយុវជននិងកីឡាក្នុងនោះរួមមានគណៈគ្រប់គ្រងបុគ្គលិកសាស្ត្រាចារ្យជាតិនិងបរទេសដៃគូសហប្រវត្តិការជាតិនិងអន្តរជាតិនិងក្មួយក្មួយនិស្សិតទាំងអស់សូមអ្នកទាំងអស់គ្នាបន្តលើកស្ទួយគុណភាពវិស័យអប់រំឲ្យកាន់តែល្អប្រសើរថែមទៀតដើម្បីរួមចំណែកជាមួយរាជរដ្ឋាភិបាលក្នុងការអភិវឌ្ឍមូលដ្ឋានបញ្ញាមូលដ្ឋានសូមទោសមូលធនបញ្ញាដល់យុវជនយើងសម្រាប់បន្តវេនទៅថ្ងៃអនាគតនិងជាសសរទ្រូងដ៏រឹងមាំសម្រាប់ប្រទេសជាតិជាទីបញ្ចប់ខ្ញុំសូមប្រសិទ្ធិពរជ័យប្រគិនពរនិងប្រសិទ្ធិពរជ័យស្រីសួស្តីជ័យមង្គលវិបុលសុខមហាប្រសើរប្រគិននិងជូនឯកឧត្តមលោកជំទាវអស់លោកលោកស្រីភ្ញៀវកិត្តិយសជាតិអន្តរជាតិព្រមទាំងក្មួយក្មួយនិស្សិតជ័យលាភីទាំងអស់សូមសំប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្នាគ្នាឡើយអត់អីចាំតែផ្សាយទៅមកខ្ញុំប្រាប់ហើយអត់អីក្រៅពីនេះមានរៀបចំថាវិការមួយចំនួនដើម្បីគ្រប់គ្រងបន្ថែមហើយនឹងលើកទឹកចិត្តមានសកលវិទ្យាល័យចំនួន2លានរៀលសាស្ត្រាចារ្យនិងបុគ្គលិក202នាក់ក្នុងម្នាក់ម្នាក់ថវិកា30000រៀលហើយឧបត្ថម្ភនិស្សិតជ័យលីភី1592នាក់ក្នុងម្នាក់ម្នាក់20000រៀលបានសញ្ញាបត្រហើយបានលុយទៀតអរគុណ